គោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះ admin ក្រុងមានសាច់រឿងថ្មីមួយទៀតហើយដែលបងភ័ក្រគាត់បានចែករំលែកមកកាន់ admin ហើយចង់ដឹងថាសាច់រឿងបងភ័ក្រមានលក្ខណៈបែបណាសូមបងប្អូនរីករាយស្ដាប់ឲ្យដល់ចប់ទាំងអស់គ្នាហើយកុំភ្លេចជួយ subscribe admin ម្នាក់មួយផងដើម្បីផ្ដល់ជាកម្លាំងចិត្តមកកាន់ admin អញ្ចឹងកុំឲ្យខាតពេលវេលាយូររីករាយស្ដាប់សាច់រឿងបងភ័ក្រទាំងអស់គ្នាបងភ័ក្រគាត់បានយកសាច់រឿងរបស់គាត់នឹងយកមកចែករំលែកឲ្យ admin ដែលសាច់រឿងរបស់គាត់ហ្នឹងគឺវារៀបរាប់ពីរឿងរ៉ាវរបស់គាត់ផ្ទាល់តែម្ដងដែលគាត់បានជួបទៅនឹងម្ដាយធម៌របស់គាត់ម្នាក់ដែលរស់នៅទីក្រុងភ្នំពេញហើយម្ដាយធម៌របស់គាត់ហ្នឹងគឺជាស្ត្រីមេម៉ាយប៉ុន្តែគាត់និយាយថាម្ដាយធម៌របស់គាត់ហ្នឹងគឺចិត្តល្អជាមួយគាត់អញ្ចឹងណាម្ដាយធម៌របស់បងភ័ក្រហ្នឹងគឺជាស្ត្រីមេម៉ាយដែលមានវ័យប្រហែលជា48ឆ្នាំទៅ50ឆ្នាំហើយបងភ័ក្រមិនបានបញ្ជាក់ទាក់ទងនឹងអាយុច្បាស់លាស់ទេប៉ុន្តែគាត់និយាយថាបើនិយាយពីរូបសម្ផស្សរូបសម្រស់របស់ម្ដាយធម៌របស់គាត់ហ្នឹងគឺថាកមុំកមុំមមហ្នឹងគឺថាសុំចាញ់គាត់ចឹងទៅពុរិសាថាម្ដាយធម៌របស់គាត់ហ្នឹងគឺជាម្នាក់មនុស្សម្នាក់ដែលចូលចិត្តតែងខ្លួនហើយបើនិយាយចំទៅគឺជាមនុស្សដែលទាន់សម័យកាលគ្រប់ពេលអញ្ចឹងណាមិនឲ្យចាញ់ក្មេងៗទេហើយបងភ័ក្រគាត់ថាពេលដែលគាត់បានជួបនឹងម្ដាយធម៌របស់គាត់ហ្នឹងពេលហ្នឹងគឺគាត់បានឡើងទៅរៀននៅទីក្រុងភ្នំពេញគាត់ទៅរៀនជានិស្សិតអញ្ចឹងណាហើយក៏បានទៅជួលផ្ទះស្នាក់នៅហើយចៃដន្យអីគឺបានទៅជួបនឹងអ៊ំស្រីដែលជាម្ចាស់ផ្ទះហ្នឹងបងភ័ក្រគាត់ថាមុនដំបូងគាត់លក្ខណៈគាត់ថារាប់អានគ្នាធម្មតាជាលក្ខណៈម្ចាស់ផ្ទះជួលនិងអ្នកជួលផ្ទះទេប៉ុន្តែយូរយូរទៅការរាប់អានហ្នឹងវាធ្វើឲ្យបងភ័ក្រហ្នឹងហើយនឹងម្ដាយធម៌របស់គាត់ហ្នឹងរាប់អានគ្នាទៅជាកូនធម៌និងម៉ែធម៌ដោយសារតាបងភ័ក្រគាត់ជាមនុស្សដែល slow boat ហើយចេះគួសមដាក់មនុស្សចាស់អីដែលនៅជុំវិញខ្លួនអញ្ចឹងណានិយាយចំទៅគឺជាមនុស្សក្មេងដែលចូលចិត្តរាប់អានហើយនឹងចេះគោរពចាស់ទុំអីចឹងណាហើយត្រូវនឹងម្ដាយធម៌របស់គាត់ហ្នឹងគឺជាមនុស្សម្នាក់ដែលចូលចិត្តខាងលក្ខណៈថាធ្វើបុណ្យធ្វើទានឬក៏លក្ខណៈថាចូលចិត្តរាប់អានកូនក្មួយដែលមកពីស្រុកស្រែអញ្ចឹងណាតែទំនាក់ទំនងរបស់ពួកគាត់ហ្នឹងវាលើសពីអ្វីដែលយើងគិតថាជាម៉ែធម៌និងកូនធម៌ធម្មតាដោយសារតែថ្ងៃមួយហ្នឹងម្ដាយធម៌របស់គាត់ហ្នឹងគឺថាបានយកសម្លមកឲ្យបងភ័ក្រនៅបន្ទប់ជួលហ្នឹងដោយជាធម្មតាពួកគាត់តែងតែឲ្យតែមានធ្វើម្ហូបធ្វើអីដែលឆ្ងាញ់ពិសាអញ្ចឹងទៅតែងតែនឹកឃើញបងភ័ក្រហើយតែងតែយកសម្លហ្នឹងមកឲ្យបងភ័ក្រជាធម្មតាអញ្ចឹងទៅប៉ុន្តែនៅពេលដែលគាត់យកសម្លមកឲ្យបងភ័ក្រនៅក្នុងវាខុសពីរាល់ដងដោយថាពេលហ្នឹងគឺបងភ័ក្រគាត់មិនបានពាក់អាវទេគាត់បានស្លៀកខោខ្លីហើយនឹងបានដោះអាវចៃដន្យអីគឺអ៊ំស្រីហ្នឹងគាត់បានយកសម្លមកឲ្យបងភ័ក្រហើយក៏បានឃើញនៅរូបរាងរបស់បងភ័ក្រហ្នឹងគឺថាគាត់ជាលក្ខណៈដែលចូលចិត្តលេងកីឡាអញ្ចឹងទៅគាត់មានសាច់ដុំ six pack អីចឹងណាហើយធ្វើឲ្យម្ដាយធម៌របស់គាត់ហ្នឹងលក្ខណៈថាមើលគាត់មិនដាក់ភ្នែកទេពេលហ្នឹងហើយដល់ពេលអញ្ចឹងទៅក៏បងភ័ក្របើកទ្វារទៅក៏បានសួរថាអឺម៉ែមានការអីមែនអញ្ចឹងណាហើយដល់មកអ៊ំស្រីហ្នឹងក៏គាត់បានប្រាប់បងភ័ក្រថាម៉ែយកសម្លឲ្យកូនឯងហើយកូនឯងហូបបាយនៅអីនៅអញ្ចឹងទៅសួរបងភ័ក្រពីនេះពីនោះអញ្ចឹងមកច្បាស់បានគាត់ហុចសម្លនឹងឲ្យទៅបងភ័ក្រហើយបងភ័ក្រយកសម្លនឹងទុកទៅហើយបន្ទាប់មកបានដូរចានឲ្យទៅម្ដាយធម៌គាត់វិញហើយគាត់ទុកសម្លទៅដើម្បីទុកញ៉ាំពេលយប់អីចឹងណាហើយបងភ័ក្រគាត់ថាពេលហ្នឹងដែរម្ដាយធម៌របស់គាត់ហ្នឹងគឺថាមើលមកគាត់ហ្នឹងអត់ដាក់ភ្នែកទេហើយវាចៃដនអីទៀតពេលហ្នឹងបងភ័ក្រស្លៀកខោខ្លីហើយមិនបានស្លៀកខោខាងក្នុងមួយជាន់ទៀតទេគឺគាត់ស្លៀកតែខោកីឡាមួយជាន់ហើយវាស្ដើងដល់ពេលចឹងទៅវាលក្ខណៈថាប្អូនពៅរបស់បងភ័ក្រហ្នឹងគឺថាមិននៅលើគោកចឹងណាអញ្ចឹងទេវាធ្វើឲ្យម្ដាយធម៌របស់គាត់ហ្នឹងបានឃើញអញ្ចឹងទៅហើយបន្ទាប់ពីបានយកសម្លយកអីហើយអញ្ចឹងទៅម្ដាយធម៌របស់គាត់ពេលហ្នឹងក៏គាត់បានដើរទៅបន្ទប់គាត់វិញអញ្ចឹងទៅកន្លែងផ្ទះរបស់គាត់ហើយបងភ័ក្រក៏បានបិទទ្វារគាត់នឹងវិញទៅបន្ទាប់ពីថ្ងៃហ្នឹងមកស្អែកឡើងម្ដាយបងម្ដាយធម៌របស់បងភ័ក្រហ្នឹងគាត់ថាយកសម្លមកឲ្យគាត់ទៀតហើយពេលហ្នឹងគឺថាបងភ័ក្រកំពុងតែងូតទឹកហើយកំពុងតែងូតទឹកអញ្ចឹងទៅម្ដាយធម៌របស់គាត់ហ្នឹងគោះទ្វារដល់ពេលគោះទ្វារអញ្ចឹងទៅក៏គាត់ដើរចេញមកដើរចេញមកហ្នឹងគឺគាត់ស្លៀកកាម៉ាបងប្អូនគាត់ស្លៀកកាម៉ាទេគាត់ថាពេលហ្នឹងគាត់ស្លៀកកាម៉ាចេញពីបន្ទប់ទឹកមកហើយកាម៉ារបស់គាត់ហ្នឹងវាស្ដើងទៀតអញ្ចឹងបានន័យថាវាមើលទៅឃើញប្អូនពៅរបស់បងភ័ក្រហ្នឹងគឺកាន់តែច្បាស់តែម្ដងហើយបន្ទាប់ពីពេលហ្នឹងមកម្ដាយធម៌របស់បងភ័ក្រហ្នឹងក៏បានដើរចូលមកក្នុងបន្ទប់របស់បងភ័ក្រហើយដើរមកចូលក្នុងបន្ទប់របស់បងភ័ក្រអញ្ចឹងទៅក៏បាននិយាយជាមួយបងភ័ក្រពីនេះពីនោះអីចឹងណាហើយនិយាយសួរនាំអីលេខកើតលេខកើតចឹងទៅបងភ័ក្រហ្នឹងក៏លក្ខណៈថាឃើញម្ដាយធម៌របស់គាត់ហ្នឹងក៏ដែលពេលហ្នឹងគាត់រៀងសិកស៊ីដែរគាត់ ពាក់អាវរៀងវាលកអញ្ចឹងណាបញ្ចេញដើមទ្រូងអញ្ចឹងដែរស្រាប់តែពេលហ្នឹងប្អូនពៅរបស់បងភ័ក្រហ្នឹងវាកម្រើកដល់តែប្អូនពៅរបស់បងភ័ក្រវាកម្រើកអញ្ចឹងទៅម្ដាយធម៌របស់គាត់ក៏សួរថាកូនហើយមិនបានអាអូនពៅកូនឯងកម្រើកអញ្ចឹងហើយដល់មកបានបងភ័ក្រគាត់និយាយថាប្រហែលជាឃើញសម្រស់របស់អ្នកម៉ែហើយមើលទៅបានជាវាកម្រើកអញ្ចឹងណាហើយពេលហ្នឹងផងដែរម្ដាយធម៌បងបងភ័ក្រហ្នឹងក៏ថាងចេះតែបញ្ជោម៉ែម៉ែមានសម្រស់មកពីណាឲ្យប្អូនពៅកូនឯងភ្ញាក់ផ្អើលកម្រើកម៉ែធម្មតាធម្មតាសោះហ្នឹងហើយដល់មកបងភ័ក្រគាត់និយាយចាក់ទៅតាមអ្វីដែលម៉ែធម៌របស់គាត់ហ្នឹងគាត់ថាម៉ែរូបសម្រស់ឡើងស្អាតហើយសិកស៊ីទៀតប្អូនពៅរបស់ខ្ញុំវាឃើញម៉ែឯងវាកម្រើកចឹងហើយវាកំប្រុងកម្រើកតាំងពីថ្ងៃមុនតែខ្ញុំប្រាប់វាថាមិនឲ្យកម្រើកអញ្ចឹងវាអត់ហ៊ានហើយថ្ងៃហ្នឹងវាទប់ចិត្តខ្លួនឯងអត់បានទេមើលទៅបានជាវាកម្រើកអញ្ចឹងណាហើយដល់ពេលគាត់និយាយបែបហ្នឹងហើយម៉ែធម៌របស់បងភ័ក្រហ្នឹងក៏យកដៃរបស់គាត់ទៅចាប់ប្អូនពៅរបស់បងភ័ក្រនៅពេលដែលចាប់ហើយគាត់លន់មកថាប្អូនពៅរបស់កូនធំណាធំពេញមាត់ម៉ែតែម្ដងទៅទីថាអញ្ចឹងបងភ័ក្រគាត់ថាអញ្ចឹងហើយគ្មានទេបងប្អូនគាត់ដោះកសែងកម្មារបស់បងភ័ក្រនឹងចេញហើយចាប់ផ្ដើមទៅកាន់លេងប្អូនពៅរបស់បងភ័ក្រហ្នឹងហើយពេលហ្នឹងគឺថាបងភ័ក្រគាត់ទ្រាំមិនបានដែរដោយសារតែឃើញសម្រស់របស់ម្ដាយក្មេម្ដាយធម៌របស់គាត់ហ្នឹងអញ្ចឹងទៅគាត់ក៏សុំម្ដាយគាត់ម្ដាយធម៌របស់គាត់ហ្នឹងធ្វើរឿងមួយដែលមិនដែលយើងសម័យឃើញបងប្អូនគាត់ធ្វើរឿងមួយទៅហើយនៅពេលដែលធ្វើរឿងហ្នឹងបងភ័ក្រគាត់ថាម៉ែធម៌របស់គាត់ហ្នឹងគឺថាជំនាញដែរហើយចកេះរបស់គាត់គាត់ថាគាត់នៅបាននៅអែមអញ្ចឹងណាហើយក៏សម្រេចទៅហើយគាត់ថាមិនមែនតែម្ដងទេគឺ3 4ដងហើយបើគិតពីរយៈពេលទៅប្រហែលជា1ម៉ោងជាងដែរបងភ័ក្រគាត់ថាហើយគាត់និយាយពីម្ដាយធម៌របស់គាត់ហ្នឹងគឺចិត្តល្អមែនតើនៅពេលដែលធ្វើរឿងបែបហ្នឹងហើយស្អែកឡើងខាន់ស្អែកឡើងអីចឹងគឺគាត់ធម្មតាអញ្ចឹងទៅហើយគាត់និយាយថាឲ្យតែពេលណាគាត់នៅផ្ទះតែម្នាក់ឯងអញ្ចឹងទៅគាត់តែងតែមករកបន្ទប់បងភ័ក្រអញ្ចឹងហើយមករកបន្ទប់បងភ័ក្រអញ្ចឹងហើយយកសម្លយកអីមកឲ្យឲ្យតែមានរបស់ញ៉ាំអីឆ្ងាញ់ឆ្ងាញ់អញ្ចឹងគឺតែងតែយកមកឲ្យបងភ័ក្ររហូតអញ្ចឹងណាហើយបងភ័ក្រគាត់ថាគាត់តបស្នងវិញដែរគឺគ្មានអីទេក្រៅពីធ្វើឲ្យម៉ែធម៌របស់គាត់ហ្នឹងគឺថាមានសេចក្តីសុខអញ្ចឹងទៅដោយសារតាមម្ដាយធម៌របស់គាត់ហ្នឹងជាស្ត្រីមេម៉ាយយូរឆ្នាំដែរអញ្ចឹងណាហើយអញ្ចឹងថាគឺបំពេញគ្នាទៅវិញទៅមកអញ្ចឹងបងភ័ក្រគាត់ថាហើយបើនិយាយពីរូបសម្រស់របស់ម៉ែធម៌របស់គាត់ហ្នឹងគឺថាក៏មុំមិនដូរទេទាំងលើទាំងក្រោមគឺនៅល្អឥតខ្ចោះអញ្ចឹងតែម្ដងបងភ័ក្រគាត់ថាគាត់នៅតែនឹកឃើញអញ្ចឹងណាទោះបីឥឡូវហ្នឹងគាត់មិនដែលបានជួបម៉ែធម៌របស់គាត់ទៀតមែនតែមានកាលដែលពេលគាត់នៅស្នាក់នៅផ្ទះជួលរបស់ម៉ែធម៌គាត់ហ្នឹងគឺថាសឹងតែរាល់ពេលហើយដែលម្ដាយធម៌របស់គាត់ហ្នឹងគឺមកឲ្យបងភ័ក្របំរើអញ្ចឹងណាហើយបងភ័ក្រគាត់ដូចចិត្តដែរហើយដោយសារតែប្អូនពៅរបស់បងភ័ក្រហ្នឹងវាមានកម្លាំងដែរហើយវាធំហើយវាវែងទៀតអញ្ចឹងណាហើយអញ្ចឹងទៅម៉ែធម៌របស់គាត់នេះគឺថាពេញចិត្តពេញថ្លើមតែម្ដងហើយឲ្យតែមកទេគឺថាមកលេងនៅនាលនៅនឹងប្អូនពៅរបស់បងភ័ក្រហ្នឹងទៅហើយបងភ័ក្រនេះគាត់ក៏ប្រកែដែរតើតើនឹងលអាងដំបូកកន្លែងណាដែលមានស្មៅមានអីគឺគាត់ជំរះចេញអស់ហើយហើយពិសេសគឺគាត់ប្រកែប្រើអណ្ដាតនឹងតែម្ដងគាត់និយាយណាអានឹងខ្ញុំនិយាយតាមគាត់ដែលបានប្រាប់មកខ្ញុំទេហើយគាត់ថាតែងតែជួបនឹងម៉ែធម៌របស់គាត់នឹងជារៀងរហូតចឹងទៅរហូតតតែគាត់បានផ្លាស់ប្ដូរដោយសារតែគាត់ចប់បញ្ញាបត្រពេលហ្នឹងបាន4ឆ្នាំដែរនៅផ្ទះជួលរបស់ម៉ែធម៌គាត់ហ្នឹងគឺថាមិនដែលលួសពេលណាទេហើយម៉ែធម៌របស់គាត់ហ្នឹងគឺចិត្តល្អទៀតមានម្ហូបអីឆ្ងាញ់ឆ្ងាញ់គឺតែងតែយកមកឲ្យបងភ័ក្រអញ្ចឹងជារៀងរាល់ពេលដែលមានម្ហូបឆ្ងាញ់អញ្ចឹងទៅហើយបងភ័ក្រគាត់មានអីតបស្នងក្រៅពីរឿងបែបហ្នឹងអញ្ចឹងគាត់តបស្នងម៉ែធម៌របស់គាត់ហ្នឹងគឺតាមរយៈបំរើឲ្យម៉ែធម៌របស់គាត់ហ្នឹងមានសេចក្តីសុខខាងផ្លូវហ្នឹងអញ្ចឹងទៅអញ្ចឹងសាច់រឿងបងភ័ក្រគឺមានតែប៉ុណ្្នឹងទេខ្វះខាតលើសលួសពាក្យពេចន៍ត្រង់ណាមិនសមរម្យអីសូមបងប្អូនអធិស្ឋានផងហើយបើបងប្អូនបានស្ដាប់មកដល់កន្លែងចប់ទេសូមបងប្អូនជួយចុច Subscribe Channel ហ្នឹងម្នាក់មួយទៅបងប្អូនកុំកំណាញ់ណាអញ្ចឹងបងប្អូនជួយចុច Subscribe ម្នាក់មួយទៅអរគុណបងប្អូនទុកជាមុនអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗជាបន្តបន្ទាប់ទៀតសូមអរគុណសូមជម្រាបលា។